ជូនអាដាមប្រាក់សុខុន អាដាមហេងសួរអញ្ចេះ ដោយសារមានសំណួរសំណើជាច្រើនរបស់បងប្អូនពលករយើងដែលកំពុងរស់នៅធ្វើការនៅប្រទេសថៃ ដែលចង់វិលត្រឡប់មកកម្ពុជារបស់យើង ហើយបងប្អូនខ្លះក៏មានបញ្ហាឯកសារ។ អញ្ចឹងសូមឲ្យអាដាមឲ្យគោលការណ៍ទៅស្ថានទូតរបស់យើងនៅថៃ នៅទីក្រុងបាងកក ក៏ដូចជាកុងស៊ុលរបស់យើងនៅសាកែវ និងនៅកន្លែងណាទៀតដែលយើងមានកុងស៊ុល គឺសូមធ្វើយ៉ាងណាឲ្យសម្រួលឯកសារឲ្យគាត់ដើម្បីបានត្រឡប់មកវិញ។ ហើយទីប្រឹក្សាពលកររបស់យើងនៅទីនោះក៏ខិតខំសហការជាមួយស្ថានទូតដើម្បីជួយសម្រួលដល់បងប្អូននៅត្រូវត្រឡប់មកកម្ពុជាវិញ។ ហើយដើម្បីសួរពេលដែលបងប្អូនមកវិញ អាចព្យាយាមដើម្បីភ្ជាប់គាត់ជាមួយនឹងការងារនៅក្នុងស្រុកដែលយើងកំពុងខ្វះកម្លាំងពលកម្ម។ ដោយឡែកអឺអាដាមអភិសន្តិបណ្ឌិតសសុខា ក្រសួងមហាផ្ទៃ អាដាមសុកវាសនាខាងអន្តរប្រវេសន៍ និងអាដាមលោកជំទាវអភិបាលគណៈបាលរាជធានីខេត្តជាប់ព្រំដែនទាំង7 គឺធ្វើយ៉ាងណាដើម្បីជួយសហការក្នុងការសម្រួលប្រជាពលរដ្ឋរបស់យើងដែលត្រឡប់មកវិញ មានឬគ្មានឯកសារ គឺឲ្យគាត់ចូលមក ឲ្យតែជនជាតិខ្មែរ បាទ ជួយសម្រួលឲ្យគាត់ចូលមក។ ហើយសហការជាមួយនឹងខាងអង្គភាព យើងបានត្រៀមរៀបចំរថយន្តក្នុងករណីដែលមកជាកំហុក គឺដើម្បីជួយសម្រួលត្រឡប់ទៅស្រុកកំណើតរបស់គាត់វិញ។